ជំរាបសួរអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះយើងនឹងធ្វើការដំឡើង Ubuntu Server នៅលើ Virtual Machine មួយគឺឈ្មោះ VirtualBox អញ្ចឹងដំបូងយើងត្រូវការ download VirtualBox សិនយើងគ្រាន់តែ search ពាក្យថា virtualbox.org អញ្ចឹងវាចេញWindows បែបនេះហើយអញ្ចឹងយើងគ្រាន់តែចុច download មកបន្ទាប់មកទៀតយើងជ្រើសរើសនៅOS របស់យើងដែលយើងកំពុងប្រើអញ្ចឹងដោយសារខ្ញុំកំពុងប្រើនៅលើ Windows ខ្ញុំចុចលើ Windows host នេះអញ្ចឹងវាកំពុងនឹង download ហើយប៉ុន្តែដោយសារខ្ញុំធ្លាប់ download ហើយអញ្ចឹងអានេះគឺជា file របស់យើងក្រោយពីវា download បានរួចរាល់យើងគ្រាន់តែ double click ទៅលើវាចុច yes ហើយយើងចុច next រហូតទៅកន្លែងនេះយកឲ្យ accept ហើយ next ទៀតកន្លែងនេះ next បន្តទៀតហើយចុច yes next ហើយ install យើងគ្រាន់ចុច finish អញ្ចឹងកម្មវិធីវានឹងបើកឲ្យយើងអញ្ចឹងដោយសារយើងត្រូវ install នៅ Ubuntu server យើងក៏ត្រូវ download នៅ Ubuntu server ដែរយើងគ្រាន់តែ search ubuntu.com នេះអូខេហើយចុចកន្លែង download ចុច serverនេះគឺជាកន្លែង download របស់យើងអញ្ចឹងដោយសារខ្ញុំធ្លាប់ download ហើយមាន file iOS រួចអញ្ចឹងអ្នកទាំងអស់គ្នាអាចចុច download កន្លែងនេះបានអញ្ចឹងយើងចូលទៅកាន់VirtualBox របស់យើងវិញអញ្ចឹងដំបូងយើងគ្រាន់តែចុច new មកដើម្បីបង្កើត virtual machine ថ្មីកន្លែងនេះយើងដាក់ឈ្មោះ virtual machine របស់យើងអញ្ចឹងខ្ញុំដាក់Ubuntu server បន្ទាប់មកយើងជ្រើសរើសទីតាំងដាក់ virtual machine របស់យើងកន្លែងនេះយើងដាក់កន្លែងណាក៏បានដែរអញ្ចឹងខ្ញុំសូមដាក់ក្នុង drive D របស់ខ្ញុំដាក់ file server ហើយកន្លែងនេះយើងត្រូវជ្រើសរើសយក file ISO Ubuntu server របស់យើងដែលយើងបាន download មុនហ្នឹងយើង click open ទៅបន្ទាប់មកកន្លែងនេះយើងដកគ្រីសហើយយើងទៅ set memory របស់យើងអញ្ចឹង memory ខ្ញុំដាក់យក 4G ចុះ4អូខេកន្លែង CPU core នេះខ្ញុំដាក់យក4តមកកន្លែងនេះយើងអាចជ្រើសរើសទំហំ hard disk របស់យើងអញ្ចឹងខ្ញុំយក500ឧទាហរណ៍យកប៉ុន្មានក៏បានដែរហើយចុច finish ទៅមកចាំឲ្យវា start សិនអូខេអញ្ចឹងចូលដល់កន្លែងចាប់ផ្ដើម install Ubuntu server របស់យើងអញ្ចឹងដំបូងយើងគ្រាន់តែចុច key enter ទៅចាំវាបន្តិចសិនអូខេអញ្ចឹងយើងចុច key enter ម្ដងទៀតអញ្ចឹង
ដល់កន្លែងនេះវាឲ្យយើងជ្រើសរើស language ហើយចឹងដោយសារខ្ញុំប្រើភាសាអង់គ្លេសយើងគ្រាន់តែចុច key enter កន្លែងនេះ continue without update ចឹងយើងចុច key enter ចុច done ចុច key enter ទៀតកន្លែងនេះយើង select យក Ubuntu server ចឹងដោយសារវា select ហើយយើងគ្រាន់តែចុច key enter done ចុច key enter ម្ដងទៀតកន្លែងនេះយើងចុច key enter ដដែលចឹង done ហើយដើម្បី move យើងគ្រាន់តែប្រើ arrow key នៅលើ keyboard របស់យើងអញ្ចឹងខ្ញុំ move ទៅ continue យើងចុច key enter ទៀតកន្លែងនេះយើងត្រូវតែ untick នៅកន្លែង set up this disk as an OVM group អញ្ចឹងយើងគ្រាន់តែចុច arrow key ទៅរកកន្លែងវាហើយយើងចុច key space ដើម្បី unselect តាមមកយើង move ទៅរក done continue ចឹងកន្លែងនេះគេត្រូវឲ្យយើងដាក់ឈ្មោះរបស់យើងអញ្ចឹងយើងដាក់អីក៏បានដែរខ្ញុំដាក់ឈ្មោះខ្ញុំចុះ server name អញ្ចឹងកន្លែងនេះយើងប្រើអក្សរធំមកបានយើងប្រើអក្សរតូចទាំងអស់ចូលមកយើងមកកើត username arrow key កន្លែងនេះគេឲ្យយើងប្រើ password ខ្ញុំដាក់ password ដើម្បីសម្រាប់ចាំយើងដាក់1 2 3ក៏បាន arrow key 1 2 3ហើយ arrow key ទៅរកពាក្យដាក់ហើយ enter យើង enter ទៀតមកអញ្ចឹងកន្លែងនេះយើងចុច space ដើម្បី tick ហើយ arrow key ទៅរកពាក្យដាក់ arrow key ទៅរកពាក្យដាក់ម្ដងទៀតហើយចុច enter ចឹងកន្លែងនេះយើងត្រូវចាំវាបន្តិចអូខេចឹងយើងរងចាំរួចរាល់ហើយយើងគ្រាន់តែប្រើ arrow key មករកពាក្យ reboot now ហើយប្រើ key enter ចឹងវា load ចេញ file បែបនេះយើងមិនភ័យទេយើងគ្រាន់តែចុច key enter ម្ដងទៀតដើម្បីឲ្យវា restart server អូខេយើងរងចាំវាបន្តិចសិនអូខេចឹងយើងពេលរងចាំមុនហ្នឹងយើងគ្រាន់តែចុច key enter ទៅវានឹង load ចេញ Ubuntu server login ចឹងកន្លែងនេះយើងត្រូវទៅសេឈ្មោះuser របស់យើងដែលយើងបានសរសេរពីមុនហើយ enter កន្លែងនេះ password password ខ្ញុំ1 2 3ចឹងកន្លែង password វាអត់ load ឲ្យយើងឃើញទេពេលយើងសរសេរហើយយើងគ្រាន់តែចុច key enter មកអូខេអញ្ចឹងកន្លែងនេះខ្ញុំសូមវាយ command មួយឈ្មោះថា sudo .clear touch .clear /etc/cloud /cloud ទៀត .edit
ចុច disable enter ចឹងនៅកន្លែងនេះយើងបញ្ចូល password 1 2 3 enter ម្ដងទៀតអូខេចឹង command ហ្នឹងវាបានន័យថាយើងទៅបង្កើត file មួយឈ្មោះថា cloud init.disable ចឹងខ្ញុំសូមវាយ command មួយទៀត cat .clear /etc /cloud /cloud .init disable អូខេ command មួយហ្នឹងវាបានន័យថាវាទៅបើក file មួយហ្នឹងតែដោយសារ file មួយហ្នឹងវា empty ទេអញ្ចឹងវាអត់ load ចេញអីទេអញ្ចឹងខ្ញុំសូមវាយ command មួយទៀតដើម្បី update គឺថាយើងវាយ sudo apt update អូខេបន្ទាប់ពីវា update ឬក៏ read package នោះហើយយើងវាយ command មួយទៀតដើម្បីទៅ upgrade យក sudo apt .clear upgrade ហើយយើងដក y ដើម្បី confirm ហើយ enter អញ្ចឹងកន្លែងនេះយើងចាំតិចសិនដើម្បីឲ្យវាទៅ download ហើយចឹង 99% ហើយយើងចាំតិចទៀតមកអូខេចឹងដោយសារចឹងពេលវា load ចេញបែបនេះបានន័យថាជោគជ័យហើយយើងគ្រាន់តែចុច tab មកអូខេហើយយើងចុច key enter ចឹងការ install របស់យើងបានជោគជ័យហើយអូខេចឹងខ្ញុំសូមតេស្ត command មួយ who ហើយអូខេចឹងវីដេអូយើងinstall server Ubuntu នៅលើ VirtualBox រួចរាល់ហើយសូមអរគុណ